សូមប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅក្តៅលោកភ័យវណ្ណៈចេញមុខបោះស្រាយចំពោះបញ្ហារថយន្តទំនើបបាទ Rolls Royce Ghost របស់ផ្ដាច់គុណ GDV បាទដោយថាបញ្ហាបាទនេះវាជាការពិតគឺដោយសារតែបាទបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងរថយន្ត Mark Rolls Royce 2គ្រឿងបាទដែលមានស្លាកលេខដូចគ្នាប៉ុន្តែតាមការបញ្ជាក់របស់លោកផៃវណ្ណៈលោកបញ្ជាក់ឲ្យថាបើរថយន្តទាំងពីរគ្រឿងនេះគឺមួយគ្រឿងទេដោយម្ចាស់នឹងបានធ្វើការផ្លាស់ប្ដូរពណ៌គឺធ្វើការបិទ sticker បាទផ្លាស់ប្ដូរពីពណ៌មួយទៅពណ៌មួយពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទគឺជាទង្វើខុសច្បាប់ហើយនឹងអាចមានការពិន័យជាប្រាក់បាទរហូតដល់ចំនួនទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដូចអ្វីដែលប្រិយមិត្តទទួលជ្រាបច្បាស់រួចទៅហើយពេលនេះតារាចម្រៀងរ៉េបលោកងួនច័ន្ទដេវីតបានបួសធ្វើជាព្រះសង្ឃនៅឯបាវត្តលាងបាភ្នំកង្កែបនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងដោយបាមុនបួសព្រះដាច់គុណជីដេវីតបានទិញរថយន្តបាសេរីទំនើបមួយគ្រឿងគឺម៉ាក់រ៉ូរ៉យកូសពណ៌ខ្មៅជូនជាកាដូដល់គូស្នេហ៍ទេពបុប្រើកដើម្បីអបអរសាទរដល់ថ្ងៃបាអ៊ីនីវើសេរីបា4ឆ្នាំនៃទំនាក់ទំនងស្នេហាដ៏ស្អិតរមួតផ្អែមល្ហែមស្វីតស្វីតរបស់ពួកគេទាំងពីរយ៉ាងណាបើគួរឲ្យសោកស្ដាយជាទីបំផុតផងដែរក្រោយពីទិញរថយន្តសេរីទំនើបគឺ Mark Rolls Royce Ghost បើរួចស្រាប់តែបើត្រូវមានមហាជនជាច្រើនទីគុណបុគ្គលបាទលោកជីដេវីតនឹងបានមួយចំនួនច្រើនទៀតក៏គាត់ធ្វើការគ្រប់គ្រងនិងអបអរសាទរចំពោះការបាទទទួលបានភាពជោគជ័យរបស់លោកជីដេវីតដោយលើកឡើងថាពួកតារាតែអញ្ចឹងបាទរថយន្តបងរំលោះសោះបាទនឹងប៉ុន្តែព្រះដាច់ជគុណជីដេវីតបានអហោសកម្មដល់បុគ្គលទាំងនេះអស់ហើយក្រោយពេលបានតាំងចិត្តខ្លាយទៅជាព្រះសង្ឃឡាន ៅក្នុងនោះផងដែរបើតាមរយៈលោកផៃវណ្ណាដោយឡែកនៅមុននេះបន្តិចបើតាមរយៈលោកផៃវណ្ណាលោកបានធ្វើការជូនដំណឹងបើកុំឲ្យមានការយល់ច្រឡំចំពោះរថយន្តសេរីទំនើបរដោះបើដាច់ជគុណជីដេវីតនិងទេពបុប្រឹកដោយលោកបានបើជម្រាបជូនថារថយន្តតែមួយតែម្ចាស់ចង់បដូរពណ៌ហើយយកទៅបិទ sticker បើទៅធ្វើឲ្យមហាជននឹងយល់ច្រឡំថារថយន្ត2គ្រឿងបើប្រើស្លាកលេខតែមួយបាទដូច្នេះហើយបាទមិនមែនរថយន្តប្រើបាទលេខតែមួយទេសូមបងប្អូនមេត្តាជ្រាបជាដំណឹងតែម្ចាស់រថយន្តមិនគួរបិទ sticker បាទដូរពណ៌បែបនេះនោះទេព្រោះខុសច្បាប់យកល្អម្ចាស់រថយន្តគួរតែបក sticker ចេញបាទនឹងទុកពណ៌សដែលជាពណ៌បាទចុះបញ្ជីទទួលស្គាល់នៅអគ្គនាយកដ្ឋានដឹកជញ្ជូនទៅកុំឲ្យមហាជនយល់ច្រឡំរិះគន់បាទមកលើអគ្គនាយកដ្ឋានដឹកជញ្ជូនអីបាទនេះគឺជាការបញ្ជាក់របស់លោកផៃវណ្ណាបាទរថយន្តនេះគឺពីដើមឡើយពណ៌សទេបាទមិនមែនពណ៌ខ្មៅក្រឹកឡើយបាទពណ៌ខ្មៅនេះគឺជាការបិទ sticker តែប៉ុណ្ណោះបាទដែលបាទលោកជីដេវីតធ្វើការបិទបាទឲ្យជាងបិទ sticker ឲ្យបាទដូច្នេះហើយបាទត្រូវតែបក sticker ចេញបាទឲ្យនៅសល់ពណ៌សដដែលពីព្រោះថារថយន្តនេះពណ៌សមិនមែនពណ៌ខ្មៅឡើយបាទដូច្នេះបើការផ្លាស់ប្ដូរពណ៌ដោយមិនមានការអនុញ្ញាតអំពីក្រសួងក៏អាចបាទមានទោសទណ្ឌផងដែរប៉ុន្តែទោសទណ្ឌអ្វីនោះយើងមិនទាន់ដឹងច្បាស់នៅឡើយទេបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា